ស់លោកបងប្អូនមួយចំនួនប្រហែលជាឆ្ងល់ថាខ្ញុំអាចមានតំណែងតំណងមួយព្រះជាម្ចាស់ដែលខ្ញុំមើលអត់ឃើញបានណាខ្ញុំប្រាប់អស់លោកបងប្អូនអស់គ្នាថាបានយើងអាចមានតំណែងតំណងជាមួយព្រះជាម្ចាស់ដែលយើងមើលអត់ឃើញបាននៅពេលដែលយើងសម្រេចចិត្តថាជឿលើព្រះអង្គហើយយើងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះអស់លោកបងប្អូនដឹងទេតាមពិតសពថ្ងៃនេះអស់លោកបងប្អូនកំពុងតែប្រើប្រាស់សេវាកម្មដែលជាសមិទ្ធផលជាស្នាព្រះហស្តរបស់ព្រះអង្គអស់លោកបងប្អូនប្រមាណអ្នកមានទូរស័ព្ទពេលដែលអស់លោកបងប្អូនលើកទូរស័ព្ទទេដែលមានខ្សែទូរស័ព្ទហ្នឹងអត់ទេប៉ុន្តែធ្វើម៉េចឲ្យសំឡេងវាចេញពីទូរស័ព្ទយើងទៅទូរស័ព្ទគេតាមរយៈរលកធាតុអាកាសមែនទេខ្ញុំសូមបញ្ជាក់មួយមនុស្សអត់បានបង្កើតរលកធាតុអាកាសទេមនុស្សរកឃើញថានៅក្នុងផែនដីមានរលកធាតុអាកាសដែលអាចប្រើជាមួយនឹងឧបករណ៍ផ្សេងផ្សេងពីគ្នាប្រើឧបករណ៍ដូចជាទូរស័ព្ទឧបករណ៍ផ្សេងផ្សេងទៀតមានអាយកូមមានទូរទស្សន៍មានវិទ្យុគ្រប់ពេលដែលយើងបើកទូរស័ព្ទគ្រប់ពេលដែលយើងបើកទូរទស្សន៍សូមចាំយើងកំពុងតែប្រើប្រាស់សេវាកម្មយើងកំពុងតែប្រើប្រាស់សមិទ្ធផលដែលព្រះជាម្ចាស់បានបង្កើតមកឲ្យទុកនៅក្នុងផែនដីនេះក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានបង្កើតអ្វីៗទាំងអស់នៅក្នុងសកលលោកនេះទាំងអ្វីៗដែលយើងមើលឃើញទាំងអ្វីៗដែលយើងមើលមិនឃើញអេមែនដូច្នេះយើងអាចប្រកាសបានទេថាលោកគ្រូនិយាយចឹងពិតជាមានព្រះមែនអត់ពិតជាមានមែនបើអត់មានព្រះមិនកើតមិនបានយើងអាចប្រើសមិទ្ធផលរបស់ព្រះអង្គបានអេមែនខ្ញុំលើកឧទាហរណ៍មួយទៀតអស់លោកបងប្អូនចូលក្នុងភោជនីយដ្ឋានមួយហើយកំងម្ហូបឲ្យគេដាក់ម្ហូបមកអស់លោកបងប្អូនបានកំងម្ហូបមកហើយម្ហូបគេមកដល់ហើយអស់លោកបងប្អូនចាប់ដើមបរិភោគម្ហូបនោះអស់លោកបងប្អូនប្រមាណអ្នកទទួលស្គាល់ថាមានចុងភៅដែលធ្វើម្ហូបនឹងឲ្យយើងពេលដែលយើងកំងម្ហូបនៅភោជនីយដ្ឋានហើយម្ហូបមកដល់តុកយើងអស់លោកបងខ្ញុំសូមសួរម្ដងទៀតថាអស់លោកបងប្អូនប្រមាណអ្នកជឿថាមានចុងភៅចំអិនម្ហូបនឹងអស់លោកបងប្អូនបានឃើញចុងភៅនឹងអត់ស្គាល់ចុងភៅនឹងអត់អត់ប៉ុន្តែមានចុងភៅដែរឬក៏អត់មានពេលដែលអស់លោកបងប្អូនបរិភពអាហារដែលនៅលើតុនោះអស់លោកបងប្អូនអត់អាចនិយាយបានថាខ្ញុំមិនជឿថាមានចុងភៅនៅក្នុងភោជនីយដ្ឋាននឹងអស់លោកបងប្អូនតើអ្វីខ្ញុំនិយាយហ៎ពេលដែលអស់លោកបងប្អូនពឹងបរិភពអាហារនៅក្នុងភោជនីយដ្ឋានអាហារដែលអស់លោកបងប្អូនកំងទាំងកំពុងបរិភពអស់លោកបងប្អូនអត់អាចនិយាយថាខ្ញុំជឿថាអត់មានចុងភៅទេនៅក្នុងភោជនីយដ្ឋាននឹងឬនៅលើโลกនេះអត់មានចុងភៅសំនួរសួរថាបើអត់មានចុងភៅមិនបានមានម្ហូបនៅលើតុកមានចុងភៅដែលចំអិននៅខាងក្រោយយើងក៏អាចមានតំណែងតំណងជាមួយចុងភៅនឹងបានដែរមានព្រះជាម្ចាស់ដែលបង្កើតអ្វីៗទាំងអស់ដែលយើងមើលឃើញទាំងអ្វីៗទាំងអស់ដែលយើងមើលមិនឃើញព្រះអង្គបង្កើតឧបករណ៍ព្រះអង្គបង្កើតរលកធាតុអាកាសដើម្បីឲ្យយើងអាចមានតំណែងតំណងជាមួយគ្នាបានទាំងយើងកំពុងប្រើសេវាកម្មរបស់ព្រះអង្គទាំងយើងកំពុងតែប្រើសមិទ្ធផលរបស់ព្រះអង្គយើងអត់អាចបដិសេធថាអត់មានព្រះអង្គទេបើព្រះអង្គជាអ្នកដែលបង្កើតរលកធាតុអាកាសដើម្បីឲ្យយើងអាចតំណែងតំណងបានព្រះអង្គផ្ទាល់ក៏ចង់មានតំណែងតំណងហើយព្រះអង្គក៏មានរបៀបដែលមានតំណែងតំណងជាមួយនឹងអស់លោកបងប្អូនទាំងអស់គ្នាដែរអេមែនសូមប្រាប់គ្នាទៅវិញទៅមកថាព្រះជាម្ចាស់គ្រប់ប្រហារតីមានតំណែងតំណងជាមួយអ្នក